Rowan Atkinson ដែលគ្រប់គ្នាស្គាល់ថាជា Mr. Bean គឺជាតារាកំ pl ែងដ៏ល្បីល្បាញមួយរូបដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទាំងពិភពលោកលោកបានកើតនៅឆ្នាំ1955នៅក្នុងគ្រួសារដែលមានកម្រិតជីវភាពមធ្យមមួយរូបលោកជាមនុស្សដែលខិតខំរៀនសូត្រម្នាក់នៅវិទ្យាល័យ Oxford ដ៏ល្បីល្បាញក្នុងចក្រភពអង់គ្លេសអំឡុងពេលសិក្សាលោកបានចាប់ផ្ដើមចាប់ចិត្តលើអាជីពអ្នកសម្ដែងរហូតបានទទួលឱកាសសម្ដែងក្នុងក្រុមកំ pl ែងមួយប៉ុន្តែការសម្ដែងរបស់លោកនៅពេលនោះពុំសូវបានល្អប៉ុន្មានទេដោយសារលោកជាមនុស្សនិយាយត្រដិតទើបកម្មវិធីទូរទស្សន៍ជាច្រើនបានបដិសេធមិនទទួលយករូបលោកឲ្យសម្ដែងក្រោយមកលោក Atkinson បានរកឃើញវិធីសាស្ត្រដែលធ្វើឲ្យលោកនិយាយបានល្អឡើងត្រដិតដូចមុនលោកបានប្រាប់ថានៅពេលដែលលោកដើរតួជាតួអង្គមនុស្សម្នាក់ផ្សេងទៀតដែលមិនមែនជារូបលោកការនិយាយត្រដិតស្រាប់តែបាត់តែម្ដងទោះយ៉ាងណាក៏ដោយលោកនៅតែត្រូវបានគេបដិសេធដដែលព្រោះគេរិះគន់ថាលោកមានមុខមាត់មិនសូវស្អាតហើយរាងក៏មិនសង្ហាមិនស័ក្តិសមខ្លះជាតារាសម្ដែងឡើយបន្ទាប់ពីត្រូវបានគេបដិសេធលោកសម្រេចចិត្តបង្កើតកម្មវិធីកំ pl ែងមួយដោយខ្លួនឯងតែម្ដងដែលកម្មវិធីនេះមានឈ្មោះថា Mr. Bean ដែលទទួលបានភាពជោគជ័យយ៉ាងខ្លាំងសឹងតែមិនគួរឲ្យជឿនិងបន្តភាពល្បីល្បាញរហូតមកដល់សព្វថ្ងៃនេះបច្ចុប្បន្នលោក Rowan Atkinson ជាបុគ្គលដ៏ល្បីល្បាញមួយរូបដែលមានទ្រព្យសម្បត្តិរហូតដល់ទៅ132លានដុល្លារអាមេរិកឯណោះរឿងរ៉ាវជីវិតរបស់លោក Rowan Atkinson បានបង្រៀនយើងថាដើម្បីជោគជ័យបានអ្នកមិនបាច់មានមុខមាត់ស្អាតនិងរាងកាយសង្ហានោះទេអ្វីដែលអ្នកត្រូវមានគឺការខិតខំប្រឹងប្រែង